ពេកជនចំនួន 50 អ្នកមកពីប្រទេសចំនួន 23 នៃទ្វីបចំនួន 4 ត្រូវបានគណៈកម្មការប្រឡងប្រកួតប្រជែងគម្ពីអាល់កុរអានអន្តរជាតិនិងការប្រកួតប្រជែងអាស៊ានឬការអំពាវនាវមនុស្សទៅរកការថ្វាយបង្គំនោះមើលឃើញថាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់នឹងជ្រើសរើសឡើងទៅវគ្គដាច់ព្រាត់ដើម្បីចាក់ផ្សាយនៅលើកម្មវិធីទូរទស្សន៍អ៊ូដ្រអែលកែឡាមយោងតាមការចុះផ្សាយដោយសារព័ត៌មានអារ៉ាប់បានដឹងថាការប្រកួតប្រជែងនេះ រៀបចំឡើងដោយអាជ្ញាធរកំសាន្តទូទៅនឹងត្រូវចាក់ផ្សាយក្នុងកំឡុងពេលខែរ៉ាម៉ាដាននៅលើប៉ុស្តិ៍ទូរទស្សន៍ MBC និងវេទិកា Digital Shahid ជាមួយនឹងប្រាក់រង្វាន់មានតម្លៃជាង 12 លានរៀល សាអូឌី ប្រមាណជា 3.2 លានដុល្លារ សហរដ្ឋអាមេរិកគួររំលឹកផងដែរថាការចោះឈ្មោះដំបងសម្រាប់ការប្រឡងសូត្រគម្ពីអាល់កុរអានអន្តរជាតិនិងការប្រកួតប្រជែងអាស៊ានធ្វើឡើងកាលពីថ្ងៃទី 4 ខែមករាឆ្នាំ 2023នេះតាមរយៈវេទិកាអនឡាញដោយមានបេក្ខជនបេក្ខនារីចូលរួមជាង 50,000 នាក់ចោះឈ្មោះមកពីបណ្ដាប្រទេសចំនួន 165 ប្រទេសបន្ទាប់ពីមានការឆ្លងកាត់វគ្គជំរុះតាមប្រព័ន្ធ អេឡិចត្រូនិក បេក្ខជនបេក្ខនារីក្រុងនឹងបង្ហាញខ្លួនសម្រាប់វគ្គផ្ដាច់ព្រាត់ក្នុងទីក្រុងរីយ៉តនៅចំពោះមុខគណៈកម្មាធិការក្នុងកំឡុងខែរ៉ាម៉ាដានដ៏ពិសិដ្ឋខាងមុខនេះ សូមជម្រាបជូនផងដែលថាគណៈកម្មាធិការវិន័យដែលចូលរួមមានឈ្មោះអាហ្មាត់ណាហេសអ្នកអាស៊ានអំពាវនាវមនុស្សឲ្យមកថ្វាយបង្គំនៅវិហារអ៊ីស្លាមដ៏បរិសុទ្ធអាល់ហារ៉មនៃទីក្រុងមក្កាឈ្មោះមីសារីប៊ីនរ៉ាស៊ីដអាល់អាហ្វាស៊ីដែលជាអ្នកសូត្រគម្ពីរអាល់កូរ៉ានដ៏ល្បីល្បាញនិងជាអ៊ីម៉ាំនៅមស្ជីដនៅប្រទេសគុយវ៉េតរួមជាមួយឈ្មោះល្បីល្បីជាច្រើនទៀតមកពីប្រទេសលីប៊ីប្រទេសអេហ្ស៊ីបជាដើម
លអភិវឌ្ឍរបស់រដ្ឋជាច្រើនទៀតជាមួយនឹងការបងរំលោះ 0% ទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទិញចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ